នេះជាសកម្មភាពសង្ខេបខ្លះៗពាក់ព័ន្ធជាមួយនឹងការដឹកជញ្ជូនកូនត្រីរស់ឲ្យមានគុណភាពនេះការដឹកជញ្ជូនមានសុវត្ថិភាពល្អទីមួយយើងត្រូវរៀបចំកូនត្រីរស់យកមកស្តុកទុកក្នុងហាលបាយហើយប្រអប់ចំណីរយៈពេល24ម៉ោងនេះមានរបៀបនេះយើងទុកក្នុងហាលបាយតើមកយើងយកកូនត្រីដែលយើងស្តុកទុកក្នុងហាលបាយយកមកពិនិត្យមើលពួកប៉ារ៉ាស៊ីតព្រូនទែនណាឧស្សាហ៍យើងពិនិត្យមុនកុំឲ្យពេលដែលយើងយកទៅឲ្យកសិករដើម្បីឲ្យកសិករពិបាកក្នុងការពិនិត្យមើលថាតើត្រីគាត់មានពពួកប៉ារ៉ាស៊ីតឬក៏ពួកអៀនព្រូនអីនៅក្នុងកូនត្រីអត់ជួនយើងពិនិត្យមុនហើយយើងយកទៅឲ្យកសិករហើយស្ទើរតែនៅក្នុងនេះដែរយើងបានយកទៅប្រភេទត្រីរស់ទៅកូនត្រីរស់នឹងយកមកវាហើយយកទៅដាក់នៅក្នុងឡាបូនេះម៉ាស៊ីន microscope យើងឆែកមើលហើយស្កាបយើងឆែកនេះគឺអត់មានឃើញកូនត្រីកូនត្រីយើងគឺអត់មានពពួកប៉ារ៉ាស៊ីតអីទេឧបករណ៍ដែលយើងប្រើមានកំបិតមានបាំងនេះស្កាបយើងដឹកជូនយើងយកដឹកពីឡានយកមកដាក់លើទូកហើយនឹងមកដល់ទូកយើងចាក់ទឹកចូលនៅក្នុងទូកកុំឲ្យវាក្តៅហើយយើងយកមកដាក់នៅក្នុងហាលបាយត្រាំវាសិនហើយវាត្រជាក់រួចយើងចាក់ចូលទៅក្នុងហាលបាយហើយយើងមកគណនាទឹកមិនប្រលូនត្រីជុំនោះទៅពីពោនៅពេលហើយមានចំណិតអរញ្ញៈអានិតិចនិត្រានេះសកម្មភាពគនត្រីវាទៅយើងជូនទៅដល់មានសភាពល្អយកពេល24ម៉ោងក្រោយបញ្ចេញឲ្យវាស៊ីចំណីហើយបើសិនជាបងប្អូនមានការរីកមិនឬក៏យើងមកខកសិនឬខមមិននៅក្នុងវីដេអូយើងបានដើម្បីមានកែរបស នេះយើងដាក់មកនេះតែប្រែយើងថែមចំណៃមួយទៀតទៅជាមួយនោះអត់ទៅស៊ីវិញបងទៅស៊ីតាដែលយើងដាក់មួយនេះចាក់ទុកយើងដាក់ខុសចែកទេ
tôi mà chạy.